្ដេចព្រះអនាវរណញាណជាស្ដេចនៃអ្នកប្រាជ្ញាព្រមេចៈលង្កាធិបតីសហម្បតីកតញ្ញលីអន្តិវរងញាចតថសន្តិថសតបរខជាតកាបរាជតេសេតុធម្មងអនុកម្មបណ្ណងបច្ចង្សធម្មភិរិងវិរិយញ្ញចកយំសុតញ្ញបន្ធងអភិធម្មចម្មងកោរយន្តោចតុសច្ចតន្តំបពោតនយេបរិសាយៈមច្ឆេសម្បនមោទនីសាធុសប្បុរសដែលមានបំណងបូជាបឋមឧបសេសទេសនាក៏សូមតបបូជានៅកន្លែងលោកអាចារ្យបាទបូជាធម៌ទេសនាជើងត្រង់ជើងត្រែអើអាយគាត់កំដាស់មីក្រូមីក្រូនេះគាត់មានមីក្រូមុននឹងធ្វើការអរតនីព្រះព្រះលោកគ្រូម្ចាស់សម្ដែងនៅព្រះធម៌ទេសនាដោយមានការសំណងពរពីក្រុមគ្រូសាមុននឹងធ្វើការអរតនីសូមជ្រៀងនៅដៃរីករាយដល់ក្រុមគ្រូសាតយ៉ាងថាគឺបាត់និមិត្តរូបនៃអ្នកម្ដាយសូមអនុមោទនីអ្នកម្ដាយមានគុណធំធេងដោយព្រះប្របីដល់អស់មកលើបុណ្យព្រះម្ដាយអ្នកម្ដាយតស៊ូកាងីអត់មានណាទីរុញរីអេនីបត់ខ្លៃប្រាថ្នាយកថ្ងៃអត់មានសំចៃបៃបាត់បំរុងគូកៅក្នុងរក្សាតាមថែអត់មានពេលហែនេះម៉ែហិមហាបុណ្យធ្ងន់អត់កែអង្គរនេះអត់មានពេលហែនិមាយមហាបុណ្យអត់មានកែអង្គនេះអូនចៅគ្រប់នេះអង្គាក្រុមប្រានលូតលាស់ធំបានអ្នកម្ដាយពួនជ្រុំឲ្យកូនគ្រប់ប្រាសុខសានមនរមមានទាំងអីត្រនំ
ង្គមរំមនីពេលកូនរងីអ្នកម្ដាយសែនព្រួយលោកតែណាជំនួយអត់មានស្រាងស្រាដល់កូនគ្រប់ប្រាគាត់ដំកោងកាននេះបិទណាពីជាបានឋានៈអ្នកម្ដាយឆ្នាំគាត់ដំកោងកាននេះបិទណាពីជាបានឋានៈអ្នកម្ដាយឆ្នាំគំរូនិងបិទនិមិត្តសម្បានអ្នកម្ដាយត្រៃត្រំកូនចៅរាំងសានេះជាបណ្ដាំប្របៃថ្លៃថ្លាទុកជាតម្រង់ជីវិតឲ្យកូនចេះគិតនិមិត្តកុំរូប្រសើរជាគ្រូកុំរូសង្គម22កញ្ញាជាថ្លាធ្វើបុណ្យសច្ចាយីអត់ទឹងជូនគុណលោកម្ដាយជាថ្លាធ្វើបុណ្យសច្ចាយីអត់ទឹងជូនគុណម្ដាយថ្លៃអូនសូមបួងសួងសច្ចាយប់ថ្ងៃជួបអ្នកអើយដៃដៃនេះគ្រប់គ្រប់ជាតិនេះជាវេលាលាលោកអវសានលោកអ្នកអង្អើយម្ដាយបានដល់ឋានសំណរំដល់ឋានបរមមកសំលៀនលំអវសានលោកអ្នកអង្អើយម្ដាយបានដល់ឋានបរមមកសំព្រះធម៌ព្រះធម៌មកដល់កុំខ្វល់ការ
្រត់ជានេសាយព្រោះយើងងងឹតតាមយប់ថ្ងៃអរិស័ទប្រស្រ័យវិសតថកករណាញាណังពុទ្ធังសម្ពុទ្ធពោជីតังធម្មังសទ្ធម្មសម្ភូតังវន្តិសង្ឃังនិរង្គណា
ហាក់ថាលើកប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភក្តិគង់អរហន្តសម្មាសម្ពុទ្ធជាមកុដត្រៃភពជាមនុស្សត្រៃលោកមនុស្សនិងទេវតាបង្គំព្រះធម៌ទៀតជាពីដែលព្រះមុនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនាព្រោះទ្រង់ករណាអសោសាបង្គំព្រះសង្ឃទៀតជា3សាវកជនស្រីលោកប្រណិប័តញាំញីកិលេសឲ្យខ្ចាយខ្ចាត់វិនិច្ឆ័យខ្ចាយបាត់ចាកសន្តានសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីកតេឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំសម្ដេចគ្រប់ព្រះអង្គថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គសូមចម្រើនពរដល់អញ្ញាធោដែនដីមន្ត្រីភូមិឃុំក្រមជំនុំជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លងប៉ូលីសសេនាយោធាពជាការពារលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអត្ថកោវុឌ្ឍនិស្សិតបញ្ញវន្តគ្រប់ជាន់ថ្នាក់តាំងពីទីបរៀងរៀបរហូតដល់ថ្នាក់ខ្ពស់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រី